ฤษภาอนุมัติศึกได้เปลี่ยนฉบับรัฐธรรมนูญแนวดักน้อมกัมพูลมีสัญชาติขมายแต่มวยกรมองค์การสังคมซีเวิลเจ็ดดับสถาบันอัมพิวเนียอาญาทอบังการการประโยชน์ประชังหนึ่งอำเภอในตอนอเพียบเลือกกระตกรรมประชังเนศซาปอดมีนอาญาทอนขัดประวิเฮียก็หากดำนางปรอดใบเนศสะสู้เรืองริกลเมคุ้มบัดพลัสสาธารณะเนี่ยการเปียปริธานหนึ่งสังคมซีเวิลถ้ากำรงสร้างซองประเลียนยนต์ฮอดาราซาโกชันมันแม่ดับใบเลือกกำปูชีวเพียบปรอดรวมหนึ่งปอดมีนเซมเซนมุ้ยจำนวนตีดจ่าจีบันตอตันนี้เนียงช่องขายสุน้องสมจุนปอดมีนแตงนี้ปุษดาจ่าลูนเนียงเจตีเมตรัยคณะกรรมการจำเนียนในประสเพียหนึ่งทวายสกัดใดเปลี่ยนฉบับได้ปีสัญชีตายมวยเตอร์แปรมหักสัตว์ลายประหัวเลขาในทั้งไงติใบขายวิจการนี้ดำใบได้ปราประจิพลกานี่มาตามการอ้างระบบแนนอมเปี่ยประสเพียลุกมองบนเฮงปรับเนศซาปอดมีนกลายเป็นประสเพียอนุมัติสกัดใดเปลี่ยนฉบับได้ปีสัญชีตายมวยขนมกัดประชุมเป็นอังการปิดทั้งไงติปีขายวิจการมาสมิงกรมเนวิพิลึกลางท้าการทั่ววิสาธนากรรมรถทอมนุนกำหนดสัญชีแต่มวยสำหรับเมดักนอมสถาบันกัมปูลกัมปูลรวมเมียนประเทศรัสเพียประเทศประสเพียนิยุรอบมันไตรหนึ่งประเทศกรมประชาทอมนุนนี้กิจการทั่วลางดำใบสองสักเติมเมดักนอมคณะปะประช่างลูกซ้ำแรงซีตายปนอลงนิจุรับมันไตรหุ่นไซน์บานมันเชี่ยเอารับมันไตรกระทรวงยุติธรรมลูกการรัฐเรียบจำทศกัยเปลี่ยนฉบับในปีวิสาตนากรรมรถทอมนุนกำหนดเอานิจุรับมันไตรประเทศประสเพียประเทศรัสเพียนั่งประเทศกรมประชาทอมนุนเตรียมเมียนสินจิตขมายแต่มวยกาปิดไงตีประมวยขายตุลาการสนานี้กลายเป็นลูกซ้ำแรงซีประเทศในที่คณะปะสังกูจีดบานชาวประกันลูกหุ่นไซน์เมียนกลุ่มรงรถจ่าสระโลกซ้ำรังซีทรอบอาอังทาโลกหนึ่งเลียสินเชียดบารังเนื้อเปิลนาขอบ้านบัสันเชียสถานเพียบจำใบดำเรือดำใบโจร่วมดักน้อมประเตชาลูนเนียงเจตีเมตรัยแนววิเพียสร้างสายถาการประกาศลุวิลาดำไล่เชียงปีเลียนดอลลาร์บอประเทศคณะปะสังกูเชียดลูกกำศขาอาจแปะป้อนหนังเรื่องเฟอร์นิโยบายหลังวิญญาณบอลูกตัวอย่างน่ะเมทวีลูกกำศขาสมมันชลายตอบเรื่องนิเต้ปันใต้มันตรัยคณะปะการอำนาจกระเมียนถาบาลูกกำศขาเฮียนปัดลอยแต่เอาคณะปะนามวยนุคือเชียตรงเวอร์ละเมอบำรามตุลากาแนววิพีเลือกลางทาลูกกำศขาประกาศลุวิลาบอกลวนเปิลนี้หักชวนเครียดดคณะปะนโยบายตระการลอยทเวสกรรมเพียบนโยบายคณะกาบชนาทชื่อเรือกรมประชาคมสังกัดหนึ่งโจลหมกดอลเนียชนำปีปอนมาภัยปีหนึ่งกาบชนาทเจียชนำปีปอนมาภัยใบขังหมกแนววิพีนโยบายบันดาลเซนสรียุลทาตัวกาประกาศลุวิลาบอกลูกกำศขาจีเรื่องบุกกลปันใต้ลูกยุลทาไว้ได้ทเวอไอมหาชนจับอารมณ์ปีกาประกาศลุแต่เนเปิลนี้อาจจบแปะป้อนการเตรียมทวิกาขนมการเรียบจำคณะปะทำไมนามวยดำใบโจรวมกาบชนาทแนววิเพียดได้บรรทออท้าประสันโลกกรรมสกขาเมียนบ่มนอกดักน้อมคณะปะนโยบายทำไมเมนุโลกกรรมสกขาอาจนั่งตัวบานการดอกเลยอ้อยเมียนสไรเพียบเฟอร์นโยบายหายนี่ก็เชื่อสัญญาบะใบระบบคณะปะสังกูจีดได้เป็นเด็กน้องการในก่อนรวดเรียนฟื้นโยบายแม่ให้ที่ไอเมียนการจอจาของโดยโยบายนามวยให้ยังให้เราไปเด็กเลิงเตียนขนาดปั๊บเลิงเตียนเจ๊งคือบางไฮฉบับน่าจะสกุลเชียนต้องใบจีปีแต่สายสกุลเชียนใบจีปีนี่พี่จีกูลำนองท่อมมวยเราบอกขนาดปัจจุบันลองมาได้ปรังไพรน้องการบุ๋มใบขนาดปั๊บสกุลเชียนนะยังให้บอกเส้นเกี่ยน้องการในเรื่องเตียนเจ๊งกับภายที่ลูกกำศขาตระบาลประกอบสมบูรณ์ดอกเลยการเลือกลั่งระบบแนววิพีแบบนี้กลายเป็นลูกกำศขาดักลูกวิลาดักกำปงสนะเนินสับทั้งไงทัดนครนงคันตูลก็กระทินีพนมปิงตามเกฮะตุ่มป้ออาจารณะตรอบมุ้ยกาปีเปิลทำไมนี่วิลาดักเมียนบรรทุกได้ประมุ้ยบรรทุกตักประใบหนึ่งเมียนอ้างหันตักพองนู้ชิตตี้ดักสมัติกาโจลแต่จับคลุ้นลูกกำศขาแตงกันดาลยบกาปีบุญชนะมนจับตังปีเปลนุคณะปะสังกูจิตก็ตรักบานระบบกรองพนมเปญรุมเละได้ตัวอย่างน่ะหมกดาวเปลนี้ยังหายน้ำเมนคณะปะจำนวนประมปีบานการเช่นเปียไตตะมนตรัยคณะปะสังกูจิตขนมจำนำนุเมนคณะปะนโยบายปีการเช่นปีมนุจำนวนระบบโลกกรรมสกขาคือคณะปะกายตมรงกัมพูชีดันเมนลูกปอลฮัมเชียประเทศหนึ่งคณะปะกัมพูชีนิยมดันเมนลูกยามปอญรัตเชียประเทศชมว่าในเรื่องนี้เมทวีลูกกำศขาคือลูกพายเฮงสมมันทว่าท่าทิบายเตได้ลงในใจท้าเจี่ยเรื่องไอกระชนระบกโกนกระไดลูก
វុទ្ធុអាស៊ីសេរីក៏បានព្យាយាមសុំការបំភ្លឺពីមេធាវីលោកកំសុខា3រូបផ្សេងទៀតគឺលោកមេធាវីច័ន្ទចេនលោកអាងឧត្តមនិងអ្នកស្រីមេងសុភារីប៉ុន្តែទូរស័ព្ទហៅចូលតែគ្មានអ្នកទទួលរីឯអតីតសមាជិកសភាគណៈបកសង្គ្រោះជាតិលោកអ៊ូច័ន្ទរតដែលសពថ្ងៃជាស្ថាបនិកគណៈបកកែតម្រង់កម្ពុជាឲ្យវុទ្ធុអាស៊ីសេរីដឹងថាអ្នកនយោបាយប្រឆាំងនៅកម្ពុជាតែងរងសម្ពាធផ្នែកហិរញ្ញវត្ថុទោះយ៉ាងណាលោកថាលោកមិនបានដឹងអំពីមូលហេតុធ្វើឲ្យលោកកឹមសុខាប្រកាសលក់វិឡានេះឡើយលោកអ៊ូច័ន្ទរតដែលធ្លាប់ជាមនុស្សជំនិតរបស់លោកកឹមសុខាដែរនោះអះអាងថាគណៈបកកែតម្រង់កម្ពុជារបស់លោកមិនជាប់ពាក់ព័ន្ធឬទទួលថវិកាពីលោកកឹមសុខានោះទេខ្ញុំមែនទែនខ្ញុំមិនដឹងរឿងពិតពីក្រោយខ្នងយ៉ាងម៉េចណាបានធម្មតាអ្នកធ្វើនយោបាយគណៈបកប្រឆាំងខ្ញុំជឿថាប្រឈមរឿងវាច្រើនរឿងហិរញ្ញវត្ថុរឿងនេះទៀតសង្កត់រឿងស្អីនោះវាច្រើនណាស់មែនតើទៅអ្នកណាទ្រាំបានក៏បន្តស៊ូទៅលះបង់តទៅទៀតទៅអ្នកណាទ្រាំបានក៏ចុះមួយគីទៅអានឹងធ្វើអញ្ចឹងឯងស្រដៀងគ្នានេះដែរស្ថាបនិកគណៈបកកម្ពុជានិយមលោកអ៊ុកអ៊ីធ្លាប់ប្រាប់វិទ្យុអេស៊ីសរៃថាគណៈបករបស់លោកមានប្រភពថវិកាពីសមាជិកគណៈបកតែប៉ុណ្ណោះដោយឡែកអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានយល់ថាលោកកឹមសុខាប្រកាសលក់វេលាពេលនេះគឺជាសិទ្ធិរបស់លោកកឹមសុខាទោះយ៉ាងណាលោកយល់ថាប្រសិនបើប្រធានគណៈបកប្រឆាំងរូបនេះយកលុយនេះដើម្បីផ្គត់ផ្គង់ឲ្យគណៈបកនយោបាយណាមួយអាចរាប់បញ្ចូលជាការធ្វើនយោបាយដែលសកម្មភាពនេះល្មើសបំរាមតុលាការអរគុណគ្មានអីក្រៅយកលុយចាយទាំងខ្ញុំទាំងគេតែខ្វះលុយចាយខ្ញុំលក់ហើយគេហាមគាត់ធ្វើនយោបាយណាគាត់មានសកម្មភាពទៅហាមទៀតសកម្មភាពនយោបាយគឺទី1គាត់ជាប់ពាក់ព័ន្ធនឹងរឿងបណ្ដឹងពីរាជរដ្ឋាភិបាលក៏ថាបានបណ្ដឹងពីក្រមព្រហ្មទណ្ឌ443ក៏ថាបានហ្នឹងមួយទី2គឺត្រូវតុលាការហាមគាត់ធ្វើនយោបាយតង់ថាគាត់យកលុយទៅជួយអ្នកណាអាហ្នឹងគឺពាក់ព័ន្ធនឹងរឿងផ្លូវច្បាប់ហើយប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាត្រូវបានសម្ដេចកិច្ចសម្រុកចូលចាប់ខ្លួនទាំងកណ្ដាលអាត្រៀតកាលពីថ្ងៃទី2ឈានចូលថ្ងៃទី3ខែកញ្ញាឆ្នាំ2017ក្នុងពេលដែលលោកកំពុងមានអភ័យឯកសិទ្ធិសភាប៉ុន្តែកាលពីថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2019តុលាការក្រុងភ្នំពេញបានសម្រេចកែប្រែលក្ខខណ្ឌនៃកាតព្វកិច្ចមួយចំនួនសម្រាប់លោកកឹមសុខាតុលាការបានអនុញ្ញាតឲ្យលោកកឹមសុខាអាចធ្វើដំណើរបាននៅក្នុងប្រទេសប៉ុន្តែមិនឲ្យហួសពីព្រំដែនរបស់កម្ពុជាឡើយហើយក៏មិនឲ្យលោកធ្វើសកម្មភាពនយោបាយបាននោះដែរមកទល់ពេលនេះតុលាការនៅមិនទាន់កំណត់ថ្ងៃបើកសវនាការលោកកឹមសុខាឡើងវិញនៅឡើយទេដោយយកលេសការរាតត្បាតជំងឺ COVID-19 ទោះបីមេធាវីលោកកឹមសុខាស្នើឲ្យតុលាការបន្តសវនាការឡើងវិញក៏ដោយចុះចូលរនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីចក្រមអង្គការសង្គមស៊ីវិលជិត10ស្ថាប័នអំពាវនាវឲ្យអាជ្ញាធរកម្ពុជាបង្កើនការប្រយុទ្ធប្រឆាំងនឹងអំពើនីតិរដ្ឋភាពឬភាពគ្មានទោសពៃរួចពីសំណាញ់ច្បាប់ចំពោះក្រតកម្មប្រឆាំងអ្នកសារព័ត៌មានក្រមអង្គការសង្គមស៊ីវិលទាំងនេះរួមមានសមាគមកម្ពុជាដើម្បីការពារអ្នកកសែតហៅកាត់ថា KHMER មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជា CCHR មជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យ CCIM និងសមាគមសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាកម្ពុជាជាដើមក្រៅពីថ្កោលទោសចំពោះអំពើនីតិរដ្ឋភាពនៃឧក្រិដ្ឋកម្មប្រព្រឹត្តលើអ្នកសារព័ត៌មានក្រុមអង្គការសង្គមស៊ីវិលទាំងនេះអំពាវនាវដល់រដ្ឋាភិបាលឲ្យចាត់វិធានការជាក់ស្ដែងដើម្បីធានាថាការស៊ើបអង្កេតប្រកបដោយប្រសិទ្ធភាពឯករាជ្យនិងតម្លាភាពចំពោះឧក្រិដ្ឋកម្មដ៏ធ្ងន់ធ្ងរនេះត្រូវបានធ្វើឡើងហើយជនល្មើសត្រូវបាននាំមកផ្ដន្ទាទោសពួកគេក៏ស្នើរដ្ឋាភិបាលចាត់វិធានការជាបន្ទាន់ដើម្បីធានាសុវត្ថិភាពនិងសន្តិសុខដល់អ្នកសារព័ត៌មានគ្រប់រូបដើម្បីឲ្យអ្នកសារព័ត៌មានអាចអនុវត្តសិទ្ធិសេរីភាពចូលរួមរាយការណ៍ព័ត៌មាននៅក្នុងសង្គមដោយគ្មានការភ័យខ្លាចសេចក្តីថ្លែងការណ៍ផ្សាយនៅថ្ងៃទី2ខែវិច្ឆិកាម្សិលមិញឲ្យដឹងថាឧក្រិដ្ឋកម្មប្រឆាំងអ្នកសារព័ត៌មាននិងការធ្វើទុកបុកម្នេញលើអ្នកសារព័ត៌មាននៅកម្ពុជានៅតែកើតឡើងជាបន្តបន្ទាប់គួរឲ្យព្រួយបារម្ភក្នុងរយៈពេល10ខែចុងក្រោយនេះមានអ្នកសារព័ត៌មានសរុប81នាក់បានទទួលរងនឹងការធ្វើទុកបុកម្នេញក្នុងរូបភាពផ្សេងៗគ្នាដូចជាការចាប់ខ្លួនការគំរាមកំហែងការប្តឹងផ្តល់ទៅតុលាការនិងការបៀតបៀនផ្លូវភេទជាដើមចាប់តាំងពីឆ្នាំ1994មកយ៉ាងហោចណាស់មានអ្នកសារព័ត៌មានចំនួន17នាក់ត្រូវបានសម្លាប់និងស្លាប់នៅកម្ពុជាដោយសារតែការបំពេញការងាររបស់ពួកគេ
ក្នុងនោះមាន12ករណីដែលបានប្រព្រឹត្តបទល្មើសមិនត្រូវបានអាជ្ញាធរនាំយកមកផ្ដន្ទាទោសនោះទេក្រុមអង្គការសង្គមស៊ីវិលទាំងនេះសង្កត់ធ្ងន់ថានៅពេលដែលអ្នកសារព័ត៌មានគឺជាមុខសញ្ញានៃអំពើហិង្សាដោយសារតែអ្វីដែលពួកគេបានសរសេរឬបានរាយការណ៍នោះសេរីភាពបញ្ចេញមតិត្រូវបានរារាំងនិងជំនួសមកវិញដោយការរឹតបន្តឹងសេរីភាពខ្លួនឯងនិងការភ័យខ្លាចលើសពីនេះទៀតអ្នកមានអំណាចក៏អាចរួចខ្លួនពីការទទួលខុសត្រូវចំពោះទង្វើដែលពួកគេបានប្រព្រឹត្តចាលោកនាងជាទីមេត្រីលោកនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកមន្ត្រីអង្គការសង្គមស៊ីវិលទាំងផ្នែកការពារសិទ្ធិមនុស្សនិងដំណាភាពសង្គមជំរុញឲ្យអាជ្ញាធរបើកការស៊ើបអង្កេតករណីមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលម្នាក់ដែលរងការចោទប្រកាន់ពីសកម្មជនគណបក្សកាន់អំណាចថាបានប្រព្រឹត្តអំពើពុករលួយរំលោភអំណាចនិងអំពើអសីលធម៌ផងចាលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពុស្ដានៅពេលបន្តិចទៀតនេះចូលរនាងកញ្ញាប្រិមមអ្នកស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីស៊ីរ៉ៃផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកចាក្រៅពីលោករនាងស្ដាប់ការផ្សាយរបស់យើងតាមបណ្ដាញសង្គម Facebook និង YouTube នោះចាលោករនាងក៏អាចស្ដាប់ការផ្សាយរបស់យើងតាមរយៈរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះចាប់ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនឹង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រនៅពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធារកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្រចូលរនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីចាសសក្តិរេកានៅឯខេត្តព្រះវិហារនៅវិញអញ្ញាធមមូលដ្ឋាននៃខេត្តនេះបានកោះហៅតំណាងពលរដ្ឋ3នាក់ឆ្លើយបំភ្លឺនៅសាលាឃុំច្រាច់ជាង1ម៉ោងក្រោយពីពួកគេតវ៉ាក្នុងករណីអញ្ញាធមបិទផ្លូវសាធារណៈមួយខ្សែបណ្ដាលឲ្យប៉ះពាល់មុខរបរនិងសកម្មភាពសេដ្ឋកិច្ចរបស់អ្នកភូមិជាច្រើនគ្រួសារពលរដ្ឋអះអាងថាមេឃុំច្រាច់លោកសៅសំមិនត្រឹមតែពុំដោះស្រាយក្តីកង្វល់របស់ពួកគាត់នោះទេតែបែរជាគម្រាមចាប់តំណែងពលរដ្ឋដាក់គុកប្រសិនបើមិនស្ដាប់តាមការសម្របសម្រួលរបស់អាជ្ញាធរទៅវិញចាប់ពីរដ្ឋធានី Washington លោកទីនសាការីយ៉ារាយការណ៍ព័ត៌មាននេះតំណែងប្រជាពលរដ្ឋ3នាក់ក្នុងចំណោមពលរដ្ឋជិត200គ្រួសាររស់នៅភូមិបដិវត្តឃុំច្រាច់ស្រុកសែនជ័យបានវិលទៅផ្ទះវិញហើយកាលពីល្ងាចថ្ងៃទី2វិច្ឆិកាក្រោយពីទៅឆ្លៃបំភ្លឺនៅចំពោះមុខមេឃុំច្រាច់នឹងសមាជិកក្រុមប្រឹក្សាឃុំករណីអាជ្ញាធរបិទផ្លូវសាធារណៈមួយខ្សែជាង1ឆ្នាំមកហើយតំណាងពលរដ្ឋលោកសូវិតផល្លាប្រាប់វិទ្យុអាស៊ីសេរីកាលពីថ្ងៃទី2វិច្ឆិកាថាមេឃុំរូបនេះបានប្រាប់លោកថាអាជ្ញាធរនឹងមិនបើកផ្លូវតាមសំណើរបស់ពលរដ្ឋនោះទេប៉ុន្តែបានអះអាងក្រោយពីច្រត់កាត់រួចថាអាជ្ញាធរនឹងស្ថាបនាផ្លូវនៅតំបន់ផ្សេងមួយខ្សែជំនួសវិញលោកបារម្ភពីសុវត្ថិភាពព្រោះមេឃុំបានព្រមានលោកថានឹងចាប់ដាក់គុកបើសិនជាលោកនៅតែបន្តទាមទារឲ្យអាជ្ញាធរបើកផ្លូវលោកបញ្ជាក់ថានឹងផ្អាកប្រមូលស្នាមមេដៃពរដ្ឋដើម្បីទាមទារឲ្យអាជ្ញាធរបើកផ្លូវវិញហើយព្រោះភ័យខ្លាចអាជ្ញាធរធ្វើបាបនឹងចាប់ដាក់គុកបដិសនាបើគេនិយាយថាបើថាបដិងទៅលឺទៅអីតែបើមិនឃើញដីដី100ហិកតាត្រែនោមបាន100ហិកតាគេនឹងចាប់ដាក់ខ្នោះខ្ញុំក៏ភ័យដែរណានេះណាខ្ញុំខ្ជិលបន្តទៀតណាវារាំងពិបាកណាស់ទៀតព្រោះខ្ញុំវាពីសារនេះហើយគេហៅខ្ញុំមកប្រឈមនឹងគុកអើយនេះបើសិនជាលោកមិនដោះស្រាយឲ្យស្គាល់ក៏កាលពីខែឧសភាឆ្នាំ2021បរតជិត200គ្រួសារបានប្រតិមេដាយទាមទារឲ្យមេឃុំច្រាច់បើកផ្លូវសាធារណៈមួយខ្សែដើម្បីសម្រួលដល់ការដឹកជញ្ជូនកសិផលនិងសកម្មភាពសេដ្ឋកិច្ចរបស់អ្នកភូមិជាច្រើនគ្រួសារប៉ុន្តែគ្មានដំណោះស្រាយណឡើយទេបរតអូនត្អាយថារដូវប្រមូលផលកសិកម្មកន្តគៀអ្នកភូមិនឹងជួបការលំបាកខ្លាំងក្នុងការដឹកជញ្ជូនកសិផលពីស្រែហើយត្រូវធ្វើដំណើរតាមផ្លូវវាងឆ្លងកាត់ភូមិផ្សេងទៀតជាច្រើនគីឡូម៉ែត្រឆ្លើយតបនឹងករណីនេះមេឃុំច្រាច់លោកសៅសំប្រាប់វិទ្យុអសិរ័យថាអាជ្ញាធរបានកោះហៅតំណាងបរតបីអ្នកមកសិក្សាដើម្បីរកដំណោះស្រាយរួមមួយដោយមិនបានគម្រេចគំហែងបរតនោះទេលោកបញ្ជាក់ទៀតថាអាជ្ញាធរឃុំសម្រេចថានឹងមិនបើកផ្លូវតាមការចង់បានរបស់បរតឡើយដោយលោកអះអាងថាការបិទផ្លូវនេះដោយសារផ្លូវនៅគៀកសាលាឃុំនិងប៉ោះនគរបាលដែលរំខានការងាររបស់អាជ្ញាធរ
ឥឡូវខ្ញុំសូមដែរប្រកលៃរដ្ឋបាលវាមិនត្រូវថាមានផ្លូវមានអីកាត់មុខសាលាឃុំឬក៏ក្បែរសាលាឃុំទេនឹងពុកនឹងអីនេះណាមុខអាផ្លូវដែលបើកនេះត្រូវអាងទឹកអាងទឹកចែកបាន3 4ភូមិតែបើកមកក៏ចិនទៅយូរចិនខ្សែភ្លើងអីវាផ្ទុះវាដាច់វាអីណាអូជុំវិញនឹងរឿងនេះមន្ត្រីសម្រាប់សម្រួលសមាគមអាតហុកខេត្តព្រះវិហារលោកឡាវច័ន្ទយល់ថាទង្វើរបស់មេឃុំបែបនេះគឺជាការគម្រាមកំហែងស្មារតីប្រជាពលរដ្ឋមិនឲ្យតវ៉ាទាមទាររដ្ឋដំណោះស្រាយដល់ព្រៃវិរៈធម្មនុញ្ញលោកពន្យល់ថាមេឃុំគ្មានសិទ្ធិបတ်ផ្លូវសាធារណៈតាមអំពើចិត្តនោះទេបើគ្មានការឯកភាពពីបរដ្ឋនោះហើយក៏ជាការគម្រាមកំហែងបំបាក់ស្មារតីប្រជាពលរដ្ឋណាដែលគាត់ហ៊ាននិយាយការរិះគន់ដើម្បីស្ថាបនានោះផងដែរបើសិនជាមេឃុំនឹងគាត់បានបတ်ផ្លូវហើយផ្លូវនោះជាផ្លូវសាធារណៈរបស់រដ្ឋគឺខុសទៅនឹងគោលការណ៍ច្បាប់ទៅហើយអ្នកភូមិឲ្យដឹងថាផ្លូវរទេះដល់មេឃុំបាត់នោះមានទំហំទទឹង3ម៉ែត្រភ្ជាប់ពីផ្លូវក្រាលគ្រោះក្រហមឆ្ពោះទៅកាន់ដីស្រែចម្ការរបស់អ្នកស្រុកស្ថិតនៅក្នុងភូមិបនិវត្តឃុំច្រាច់ស្រុកសានជ័យអ្នកភូមិចាត់ទុកផ្លូវនោះថាជាចរន្តសេដ្ឋកិច្ចយ៉ាងសំខាន់ដូចជាដឹកជញ្ជូនកសិផលដឹកគោក្របីទៅស្រែនិងការធ្វើចរាចរទៅស្រែរកត្រីសាច់បរិភោគប្រចាំថ្ងៃជាដើមខ្ញុំទីនសាការីយ៉ាអសិរ័យប្រធានីវ៉ាស៊ីនតោនចលនានាងជាទីមេត្រីតាក់ទងទៅនឹងវិបត្តិនៃទំនាស់ដីធ្លីនៅឯខេត្តកោះកុងសកម្មជនដីធ្លីម្នាក់ដាក់ពាក្យស្នើសុំតុលាការខេត្តកោះកុងពន្យាពេលបើកសវនាការជំនុំជម្រះក្តីពាក់ព័ន្ធនឹងបណ្ដឹងបរិហារកេរ្តិ៍របស់អុកញ៉ាហេងហ៊ុយដោយសារលោកស្រីមិនទាន់មានមេធាវីការពារក្តីនិងមានបញ្ហាសុខភាពក្រោយសម្រាលកូនស្រីបានជិត1ខែលោកស្រីស្នើសុំឲ្យតុលាការពិនិត្យមើលសំណុំរឿងនេះឡើងវិញនិងទម្លាក់ចោលការចោទប្រកាន់ព្រោះថាបណ្ដឹងរបស់អ្នកមានអំណាចរូបនេះគឺកើតចេញពីការមិនពេញចិត្តនឹងពលរដ្ឋដែលទាមទារដំណោះស្រាយដីធ្លីចាលោកសនចាន់រដ្ឋារាយការណ៍អំពីរឿងនេះតំណាងប្រជាប្រម197គ្រួសារនៅឃុំជីខលើស្រុកស្រែអំបលខេត្តកកុងលោកស្រីអឹបតឹងថាលោកស្រីមិនអាចទៅចូលរួមសវនាការនៅសាលាដំបងខេត្តកកុងនៅក្នុងសំណុំរឿងបរិហារកេរ្តិ៍លោកហេងហ៊ុយលើ Facebook តាមដីកាករបស់តំណាងអัยការនៅថ្ងៃទី2ខែវិច្ឆិកាបានទេដោយសារស្ថានភាពសុខភាពនៅទៅទន់ខ្សោយក្រោយសម្រាកកូនបាន20ថ្ងៃលោកស្រីលើកឡើងថាចំណាត់ការរបស់តុលាការនេះធ្វើឡើងមិនត្រឹមត្រូវតាមនីតិវិធីទេដោយតុលាការកាត់ចោលការឆ្លើយបំភ្លឺនៅដំណាក់កាលតំណាងអัยការនៅដំណាក់កាលចក្រមស៊ើបសួរបែរជាសម្រេចបើកសវនាការផ្ទាល់តែម្ដងក្រោយទទួលបានបណ្ដឹងពីលោកហេងហ៊ុយលោកស្រីបន្តថាតុលាការយកចិត្តទុកដាក់ខ្លាំងហើយដាក់ចេញចំណាត់ការបន្ទាន់មកលើបរិវត្តមានចំនួនដូចធ្លីនៅពេលមានបណ្ដឹងពីលោកហេងហ៊ុយចំណាយឯបណ្ដឹងរបស់ពលរដ្ឋដែលប្តឹងអញ្ញារំនីវិញករណីប្រើគ្រឿងចាក់រំលោភយកដីពលរដ្ឋដឹកគ្មានផ្ដោតសំណងសមរម្យបែរជាតុលាការទុកចោលមិនចាត់ការទៅវិញសកម្មជនដីធ្លីដែលទើបសម្រាប់គោរំនេះចាត់ទុកការចាប់ប្រកាន់នេះថាជារឿងអយុត្តិធម៌ចំពោះពលរដ្ឋម្ចាស់ដីដែលត្រូវបាត់បង់ដីស្រែចម្ការមិនទទួលបានដំណោះស្រាយហើយត្រូវចុះបណ្ដឹងនៅតុលាការតាមទីផងពពកបងមកតំណែងទីកន្លែងឯងហើយនឹងប្រជាពលរដ្ឋដែលគាត់ចាប់បណ្ដឹងដូចគ្នារាប់អ្នកទៀតគាត់មិនគាត់តម្លាក់ចោលទាំងអស់ព្រោះអីមិនជារឿងដូចខ្លួនទេមិនមែនជារឿងគាត់មិនតន់មិនមែនជារឿងបរិហារទេមិនមែនជារឿងញុំទេពួកខ្ញុំទៅហេតុអីដែលនៅតុលាការនឹងនិយាយថាខ្ញុំទៅតបដីមិនដាច់ថារឿងញុំញុំនៅក្រសួងដីនៅតុលាការគាត់ក៏មិនទៅនៅក្រសួងហាស្ទីពួកខ្ញុំទៅរឿងដីតែខ្ញុំចោលគាត់តម្លាក់ការចាប់ប្រកាន់ហើយគាត់មកស្រាវជ្រាវមកទីតាំងដីរីមកខ្ញុំតន់មកទៅពួកខ្ញុំនិយាយរឿងដីបើនិយាយរឿងលោកតន់បរិហារទេលោកហើយហូចអញ្ចឹងណាអូនលោកស្រីអឹបតឹងគឺជាតំណាងពលរដ្ឋម្នាក់ដែលរងម្ដងពីក្រុមហ៊ុនហេងហុយអភិវឌ្ឍចំនួន2ករណីករណីទី1តុលាការបានចោទប្រកាន់លោកស្រីនិងពលរដ្ឋ9នាក់ផ្សេងទៀតពីបទញុះញង់បង្កមានភាពវឹកវរធ្ងន់ធ្ងរដល់សង្គមនៅគ្រាដែលពលរដ្ឋនាំគ្នាចេញតវ៉ារដ្ឋដំណោះស្រាយរឿងដីធ្លីកន្លងមកហើយមួយករណីទៀតតុលាការបានចោទលោកស្រីពីបទបរិហាកេរ្តិ៍ជាសាធារណៈចំពោះលោកហេងហុយតាមបណ្ដាញសង្គម Facebook វិទ្យុអេស៊ីសេរីមិនទាន់អាចសុំការឆ្លើយបំភ្លឺរឿងនេះពីអ្នកនាំពាក្យតុលាការខេត្តកោះកុងលោកស៊ូសវណ្ណារាបានទេនៅថ្ងៃទី2ខែវិច្ឆិកាដោយហៅទូរស័ព្ទចូលតែពុំមានអ្នកលើកកាលពីថ្ងៃទី19ខែតុលាតំណាងអัยការអមសាលាដំបងខេត្តកោះកុងលោកខុនទឿនបានជានិកាកោះហៅលោកស្រីអឹបតឹងរស់នៅក្នុងភូមិតានីឃុំជីខលលើសុកសែអំបលឲ្យបង្ហាញខ្លួននៅសវនាការនៅថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2021ក្រុមបតចោតបរហាគេជាសាធារណៈដែលធ្វើឡើងតាមម្ដងរបស់ញាហេងហ៊ុយលោកហេងហ៊ុយដែលមានតួនាទីជាមន្ត្រីនគរបាលផ្កាយ2នៅខេត្តកោះកុងបានលើកឡើងក្នុងម្ដងដាក់ទៅអធិការនគរបាលស្រុកស្រែអំបលកាលពីថ្ងៃទី6ខែសីហាថាការផ្សព្វផ្សាយលើបណ្ដាញសង្គមរបស់ឈ្មោះអឹបតឹងគឺជាការភូតកុហកបោកប្រាស់មូលបង្កាច់បង្ខូចគេដែលធ្វើឲ្យមានការរើសអើងហើយប៉ះពាល់ដល់កិត្តិយសសេចក្តីថ្លៃថ្នូររបស់លោកយ៉ាងធ្ងន់ធ្ងរវិទ្យុអាស៊ីសេរីមិនអាចសុំការបកស្រាយរឿងនេះពីលោកហេងហ៊ុយបានទេនៅថ្ងៃទី2ខែវិច្ឆិកាដោយទូរស័ព្ទចូលតែពុំមានអ្នកទទួលជុំវិញរឿងនេះអ្នកសម្របសម្រួលអង្គការលីកាដូប្រចាំខេត្តកកុងលោកហ៊ូអ៊ីន
សង្កេតឃើញថារមបណ្ដឹងចាប់ប្រកាន់ដំណាងពលរដ្ឋឡានតុលាការជាបន្តបន្ទាប់នេះគឺផ្ដាំចេញពីចំនួនដីធ្លីដែលភេកីក្រុមហ៊ុនមិនសប្បាយចិត្តនឹងសកម្មភាពរបស់អ្នកភូមិដែលតែងតែចេញរត់ដំណោះស្រាយពីអាញាធិបតេយ្យជាច្រើនឆ្នាំមកនេះលោកយល់ថាតុលាការគួរពិចារណាស្នុំរឿងប្រឆាំងនឹងពលរដ្ឋនេះឡើងវិញដោយឈលលើគោលការណ៍យុត្តិធម៌ដើម្បីបញ្ជាកុំឲ្យមានការរិះគន់ពីសាធារណជនតែចឹងការផុសសារហ្នឹងជួនកាលវាជាន័យចង់បង្ហាញឲ្យដឹងអំពីការលំបាកបាក់ប្រព័ន្ធទេហើយជួយជាស្នើសុំឲ្យអាជ្ញាធរដែលមានមកគេជួយដោះស្រាយហើយតុលាការដើម្បីកុំឲ្យមហាជនមានការរិះគន់ថាឲ្យតែអបញ្ញាឬក្រុមប្តឹងមានចំណាការលឿនអញ្ចឹងតុលាការគួរតែធ្វើការសិក្សាស្រាវជ្រាវឲ្យបានច្បាស់លាស់សិនដើម្បីផ្តល់យុត្តិធម៌សម្រាប់ជាប្រវត្តិហើយក៏ដូចជាបង្ហាញពីការវិនិច្ឆ័យក្តីដោយធរដើម្បីឲ្យប្រជាជនមានការជឿទុកចិត្តចំពោះប្រព័ន្ធតុលាការប្រជាប្រដ្ឋដឹងថាក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះក្រុមហ៊ុនហេងហួយអភិវឌ្ឍបានទុកដីស្រែចម្ការរបស់ពួកគាត់ចោលក្រោយពីឈប់ដាំនៅណាអំពៅហើយរងចាំផលិតស្ករសក៏មិនឃើញមានសកម្មភាពទៅដែរបើទោះបីជាវិវាទដីធ្លីនេះត្រូវបានអាជ្ញាធរខេត្តកកុងនិងក្រសួងដីបដិសេធមិនដោះស្រាយច្រើនដងក៏ដោយក៏ប៉ុន្តែក្រុមពលរដ្ឋជិត200គ្រួសារនៅតែទទួលស្នើសុំអាជ្ញាធរពន្យល់ដោះស្រាយបញ្ចប់បញ្ហាដីធ្លីជាមួយក្រុមហ៊ុនហេងហួយអភិវឌ្ឍន៍ឲ្យបានឆាប់ហើយបញ្ឈប់ការចាប់ប្រកាន់តាមផ្លូវតុលាការមកលើដំណាងរបស់ពួកគាត់ខ្ញុំសនចាររថាវិទ្យុអាស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនចាលោករនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីចាតតងទៅនឹងរឿងការកាប់ទន្ទ្រានដីព្រៃសហគមន៍ឯនេះវិញតំណាងពលរដ្ឋជនជាដើមភាគតិចភ្នំ3នាក់បានសរសេរលិខិតស្នើសុំអាជ្ញាធរមូលដ្ឋានខេត្តមណ្ឌលគិរីសូមបង្កើតសកម្មភាពកាប់ទន្ទ្រានដីព្រៃសហគមន៍ភូមិពូទិលអស់ប្រមាណ 1,000 ហិកតាបំផ្លិចបំផ្លាញទីជម្រកសត្វព្រៃនិងកន្លែងរកអនុផលព្រៃឈើយ៉ាងសំខាន់របស់អ្នកភូមិចំណែកអាជ្ញាធរថាមន្ត្រីជំនាញកំពុងសើបអង្កេតលើរឿងនេះចាលោកសេចបណ្ឌិតមានសេចក្តីរាយការណ៍ជនជាតិដើមភាគតិចភ្នង3រូបតំណាងឲ្យពលរដ្ឋជាង100គ្រួសាររស់នៅភូមិពូទិលឃុំបូស្រាស្រុកពេជ្រដាបន្តទាមទារអាជ្ញាធរខេត្តមណ្ឌលគិរីស៊ើបអង្កេតនិងអនុវត្តច្បាប់លើអ្នកពាក់ព័ន្ធដែលកាប់ទន្ទ្រានដីព្រៃសហគមន៍ភូមិពុទិលអស់ប្រមាណ 1,000 ហិកតានៅរយៈពេល2ឆ្នាំចុងក្រោយនេះអ្នកភូមិរកឃើញអត្តសញ្ញាណជនល្មើសមួយចំនួនហើយផ្ដល់ដំណឹងនេះទៅឲ្យអាជ្ញាធរក៏ប៉ុន្តែនៅមិនទាន់មានវិធានការច្បាប់នៅឡើយទេតំណាងពលរដ្ឋលោកស្រាំសឿនប្រាប់បទសុអាស៊ីសេរីនៅថ្ងៃទី2វិច្ឆិកាថាព្រៃសហគមន៍ភូមិពុទិលស្ថិតនៅចំណុចក្បាលអូតូជីងក្រឹងរហូតដល់តំបន់ទឹកជ្រោះលែងរះត្រោយទំហំ 1,000 ហិកតាត្រូវគេកាប់ទន្ទ្រានឲ្យខ្លាយជាវាលជាបន្តបន្ទាប់ដើម្បីយកដីធ្វើជាកម្មសិទ្ធិចាប់តាំងពីឆ្នាំ2019រហូតមកទល់នឹងពេលនេះគ្មានអាជ្ញាធរណាចុះស៊ើបអង្កេតនៅឡើយទេក្រុមអ្នកកាប់ឈើមានគ្នាយ៉ាងហោចណាស់5នាក់បានប្រើរណយន្តអាផ្ដួលរលំដើមឈើធំៗដើម្បីរៀនយកដីធ្វើអាជីវកម្មនៅតំបន់ដែលអ្នកភូមិអាស្រ័យផលព្រៃឈើនិងកន្លែងសត្វព្រៃរស់នៅលោកបន្តថាក្រោយពីលោកសសេលិខិតស្នើទៅអាជ្ញាធរឃុំឲ្យចុះស៊ើបអង្កេតលើរឿងនេះសកម្មភាពកាប់ទន្ទ្រានដីព្រៃបានផ្អាកហើយផ្លូវផងវាយផ្លូវហ្នឹងដើម្បីនឹងយកទន្ទ្រានដីហ្នឹងប្រហែល4គីឡូជាងមកទៅលោកគ្រូខ្ញុំមើលតាមដានរហូតខ្ញុំមើលរហូតប៉ះពាល់ច្រើនណាស់ខ្មោចប្រមាណភូមិប្រមាណឃុំពួកខ្ញុំនេះក៏អាស្រ័យផលនៅក្នុងដឹងដែរប៉ះពាល់សត្វផងប៉ះពាល់មហូបមហាប្រឡែប្រលុករបស់យើងជនជាតិដើមភាគតិចនៅប្រកបមុខរបរនៅនឹងផងប៉ះពាល់ច្រើនណាស់ប៉ះពាល់យករត់បោចវល់រាល់ផ្ដៅផងព្រៃសហគមន៍ភូមិពុទិលមានទំហំជាង 8,000 ហិកតាស្ថិតនៅឃុំបូស្រាស្រុកពេជ្រដាដែលសហគមន៍ជនជាតិដើមភាគតិចស្នើសុំចុះបញ្ជីជាព្រៃអភិរក្សតាំងពីឆ្នាំ2013ព្រៃសហគមន៍ទាំងនេះស្ថិតនៅតំបន់អភិរក្សរបៀងនៃដែនជម្រកសត្វព្រៃភ្នំណាំលាគ្រប់គ្រងដោយក្រសួងបរិស្ថានឆ្លើយតបនឹងរឿងនេះមេឃុំបូស្រាលោកយឺតសារិនបញ្ជាក់យ៉ាងខ្លីថាក្រោយពីទទួលលិខិតស្នើសុំអន្តរាគមន៍ពីប្រជាពលរដ្ឋលោកបានអញ្ជើញអ្នកប្រព្រឹត្តនិងតំណាងពលរដ្ឋមកពិភាក្សាគ្នានៅសាលាឃុំប៉ុន្តែភាគីទាំងពីរមិនចុះសម្រុងគ្នាទេលោកបន្តថាអាជ្ញាធរឃុំបានរាយការណ៍បញ្ហានេះទៅថ្នាក់លើរួចហើយដើម្បីដោះស្រាយបន្តទៀតតែដល់មកខុំខុំយើងក៏អញ្ជើញអ្នកភិក្ខាប្រព្រឹត្តតែជាមួយអ្នកគាត់រីកាឲ្យយើងនឹងមិនទៅចុះសម្រុងគ្នាក្រមប្រឹក្សាបណ្ដាញសហគមន៍ជនជាតិដើមភាគតិចភ្នំលោកក្រាំងតូឡាសង្កេតឃើញថាសកម្មភាពកាប់ទន្ទ្រានដីព្រៃសហគមន៍នេះមានការខົບខិតគ្នាជាប្រព័ន្ធទើបធ្វើឲ្យអាជ្ញាធររារែកក្នុងការអនុវត្តច្បាប់លោកថាសូម្បីតែប្រធានសហគមន៍ក៏មានជាប់ពាក់ព័ន្ធនឹងការកាប់ព្រៃទន្ទ្រានយកដីធ្វើជាកម្មសិទ្ធិនេះដែរ
មេខុំគាត់ធ្វើខុសនីតិវិធីគាត់មិនហៅអ្នកពាក់ព័ន្ធទេគាត់អនុញ្ញាតឲ្យអ្នកភូមិដែលជាបងជាប្អូនជនល្មើសហ្នឹងមកចូលរួមជជែករឿងហ្នឹងដែរវាខុសពីរឿងមានន័យថាដើមមិនដឹងមានតែម្នាក់គាត់បើតែដល់ពេលជនល្មើសគេមកការពារគ្នាវា10ទៅ20 30នាក់អញ្ចឹងវាធ្វើឲ្យការនិយាយវាមិនស្រាប់គ្នាមិនបានអញ្ចឹងបងជុំវិញរឿងនេះមន្ត្រីពង្រឹងសិទ្ធិអំណាចសហគមន៍មូលដ្ឋាននៃសមាគមអាត6លោកប៉ែនប៊ុនណាពន្យល់ថាការកាប់ទន្ទ្រានដីព្រៃគឺជាបទល្មើសឧក្រិដ្ឋមិនអាចសម្រុបសម្រួលដោះស្រាយបញ្ចប់បញ្ហាបាននោះទេគឺត្រូវតែបញ្ជូនសំណុំរឿងនេះទៅតុលាការលោកបញ្ជាក់ថាអាជ្ញាធរត្រូវតែអនុវត្តច្បាប់ដល់អ្នកពាក់ព័ន្ធនិងដកហូតដីព្រៃទាំងនោះមកជាកម្មសិទ្ធិរដ្ឋវិញអ្វីដែលអាជ្ញាធរគុំត្រូវធ្វើគឺត្រូវតែដាក់បណ្ដឹងបរិហារបាទទៅតំណាងអាយកាអតឡានដំបងខេត្តមណ្ឌលគិរីឬមួយក៏ដាក់ទៅជំនាញក៏បានដែរអ្នកភូមិឲ្យដឹងថាការបាត់បង់ព្រៃសហគមន៍ទ្រង់ទ្រាយធំនេះបណ្ដាលមកពីខ្វះការយកចិត្តទុកដាក់ពីអាជ្ញាធរខេត្តនេះដោយមិនបានអនុវត្តច្បាប់ឲ្យមានប្រសិទ្ធភាពហើយជនពាក់ព័ន្ធដែលកាប់បំផ្លាញព្រៃសហគមន៍ភាគច្រើនបានចាប់យកមុខរបរទន្ទ្រានដីព្រៃធ្វើអាជីវកម្មដោយមិនក្រែងច្បាប់នោះទេរីឯអាជ្ញាធរតែងតែឆ្លើយដោះស្រាយនិងគេចវេះមិនទទួលខុសត្រូវបើទោះបីជាមានប្រជាពលរដ្ឋរាយការណ៍និងបង្ហាញភស្តុតាងជាច្រើនយ៉ាងណាក្តីខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីស្រីពីរដ្ឋធានីវ៉ាស៊ីនតោនចលនានាងកញ្ញាប្រិមនស្ដាប់ជាទីមេត្រីលោកនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីស្រីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិកនៅក្នុងឱកាសនេះដែរនាងខ្ញុំសូមថ្លែងអំណរគុណដល់លោកនាងកញ្ញាទាំងអស់ដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអេស៊ីស៊ីរ៉ីគឺជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកនាងការគាំទ្ររបស់លោកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងថែមទៀតក្នុងការស្វែងរកនិងផ្ដល់ព័ត៌មានជូនលោកនាងមានអ្នកស្ដាប់អ្នកទស្សនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពស្វាហាប់មោះមុតជាបន្តទៀតចា៎យើងខ្ញុំសូមអរគុណទុកជាមុនហើយសូមអញ្ជើញលោកនាងកញ្ញាចូលរួមជំរុញឲ្យសកម្មភាពផ្តល់ព័ត៌មានរបស់យើងកាន់តែជោគជ័យបន្ថែមទៀតចា៎សូមលោកនាងជួយយើងខ្ញុំដល់គ្រាន់តែចុចចែករំលែកឬ Share ការផ្សាយរបស់យើងនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្តិរបស់លោកអ្នកដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនចា៎សូមអរគុណចូលរនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីចាប់ពាក់ព័ន្ធទៅនឹងរឿងគម្រោងសាងសង់ប្រលានយន្តហោះវិញអ្នកការពារបរិស្ថាននិងសង្គមស៊ីវិលលើកឡើងថាគម្រោងសាងសង់ប្រលានយន្តហោះតារាសាគរក្នុងខេត្តកោះកុងរបស់ក្រុមហ៊ុន UDG មិនមែនជាគោលដៅលើកកម្ពស់ជីវភាពប្រជាពលរដ្ឋនិងការអភិវឌ្ឍវិស័យទេសចរនៅកម្ពុជានោះទេការលើកឡើងនេះធ្វើឡើងបន្ទាប់ពីរដ្ឋមន្ត្រីក្រសួងទេសចរលោកថោងខុនកាលពីថ្ងៃទី30ខែតុលាបានជំរុញឲ្យក្រុមហ៊ុនវិសមកាលតារាសាគរនៅខេត្តនេះរបស់រដ្ឋចិនជួយពន្លឿនការសាងសង់ប្រលានតារាសាគរឲ្យបានឆាប់ដើម្បីបើកជើងហោះហើរក្នុងស្រុកតំបន់និងអន្តរជាតិនៅដើមឆ្នាំក្រោយចាអ្នកស្រីម៉ៅសុធានីមានសេចក្តីរាយការណ៍ពុស្ដាអំពីរឿងនេះស្ថាបនិកអង្គការមេដាធម្មជាតិលោក Alejandro González Davidson ប្រាប់វិទ្យុអសីស្រីនៅថ្ងៃទី2ខែវិច្ឆិកាថាគម្រោងសាងសង់ប្រលានយន្តហោះតារាសាគរនៅខេត្តកោះកុងរបស់ក្រុមហ៊ុន UDG អាចជារូបភាពបោកបញ្ឆោតប្រជាពលរដ្ឋខ្មែរដែលមិនមែនជាគោលដៅលើកកម្ពស់ជីវភាពរស់នៅប្រជាពលរដ្ឋនិងអភិវឌ្ឍវិស័យទេសចរនោះទេចាន់លោកបន្តថាកន្លងមកក្រុមហ៊ុនមួយនេះពាក់ព័ន្ធនឹងការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរដោយសារតែការខុបខិតជាមួយអាជ្ញាធរដូចជាការប្រើកម្លាំងប្រដាប់អាវុធនិងប្រព័ន្ធតុលាការគម្រិតកំហែងប្រជាពលរដ្ឋឲ្យចេញពីលំនៅឋានដោយបង្ខិតបង្ខំជាដើមចំណាយផលប៉ះពាល់បរិស្ថានវិញលោកអាលិចថាក្រុមហ៊ុនបានកាប់បំផ្លាញព្រៃឈើយ៉ាងរង្គាលហើយដែលធ្វើឲ្យឧទ្យានជាតិបទុមសាគរបាត់បង់សត្វព្រៃនិងធនធានធម្មជាតិជាច្រើននោះដែរលោកអាលិចបន្តថាមានចំណុចជាច្រើនដែលធ្វើឲ្យលោកកាន់តែសង្ស័យថាគម្រោងពលានយន្តហោះតារាសាគររបស់ក្រុមហ៊ុន UDG ជាប់ពាក់ព័ន្ធវត្តមានកងទ័ពចិននៅកម្ពុជានិងផែនការលាងលុយកខ្វក់របស់ឈ្មួញនិងអ្នកមានអំណាច
ក្រោមស្លាកអភិវឌ្ឍវិស័យទេសចរពីព្រោះថាក្រុមហ៊ុនបានលាក់បាំងព័ត៌មានដោយពន្លឿនការសាងសង់ពលានយន្តហោះក្នុងស្ថានភាពវិបត្តិជំងឺ COVID-19 ហើយស្ថានភាពភូមិសាស្ត្រនៅខេត្តកោះកុងដែលមានភ្ញៀវទេសចរមុនពេលជំងឺ COVID-19 តិចតួចនិងហេដ្ឋារចនាសម្ព័ន្ធមិនគ្រប់គ្រាន់បែបនេះតើអាចខ្លាចជាគោលដៅទេសចរទៅរួចដែរឬទេលោកអាឡិចក៏ស្នើរដ្ឋាភិបាលបញ្ចេញព័ត៌មានអំពីគម្រោងវិតម្លៃផលប៉ះពាល់បរិស្ថានជាសាធារណៈបន្ទាប់ពីគម្រោងផ្សេងផ្សេងនេះគឺលួចលាក់ព័ត៌មានសិទ្ធិទៅអស់កងត្រាកិច្ចសន្យារដ្ឋាភិបាលចំនួនប្រមាណមានលក្ខខណ្ឌអ្វីខ្លះគឺយើងអត់ដឹងអស់ជាក្រុមហ៊ុនដែលគួរសង្ស័យណាស់ហើយបើយើងបូកជាមួយនឹងអ្វីដែលការត្រាជាតិផងរដ្ឋាភិបាលបកទេនិយាយគឺរដ្ឋតែសង្ស័យថាអាចនឹងពាក់ព័ន្ធជាមួយនឹងវិស័យយោធាច្រើនជាងវិស័យទេសចរណ៍ពីព្រោះទីតាំងទេសចរណ៍វាអត់មានក្បាលអត់មានកតុយទេប្រតិកម្មនេះធ្វើឡើងក្រោយដែររដ្ឋមន្ត្រីក្រសួងទេសចរលោកថោងខុនកាលពីថ្ងៃទី30ខែតុលាបានជួបជាមួយតំណាងក្រុមហ៊ុនវិសមកាលតារាសាគរនៅខេត្តកោះកុងដើម្បីត្រៀមបើកទទួលភ្ញៀវទេសចរវ៉ាក់សាំងនៅចុងខែវិច្ឆិកាខាងមុខក្នុងកិច្ចប្រជុំនោះលោករដ្ឋមន្ត្រីទេសចរបានជំរុញឲ្យក្រុមហ៊ុនរដ្ឋចិនមួយនេះពន្លឿនការសាងសង់ពលានយន្តហោះតារាសាគរឲ្យបានឆាប់ដើម្បីបើកជើងហោះហើរក្នុងស្រុកតំបន់និងអន្តរជាតិនៅដើមខែមករាឆ្នាំ2022ខាងមុខចាវិទ្យុអសីស្រីមិនអាចតាក់ទងរដ្ឋមន្ត្រីក្រសួងការពារជាតិលោកទៀបាញ់ប្រធានអង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃសិផាននិងអ្នកនាំពាក្យក្រសួងទេសចរលោកតប់សុភ័ក្រដើម្បីបកស្រាយបន្ថែមជុំវិញរឿងនេះបានទេនៅថ្ងៃទី2ខែវិច្ឆិកាដែលសារទៅទូរស័ព្ទហៅចូលតែពុំមានអ្នកទទួលបាតុជាមានព័ត៌មានជំវិញមហិច្ឆតារបស់ចិនប្រើប្រាស់ក្រុមហ៊ុនវិនិយោគរបស់ខ្លួនឲ្យលួចអនុវត្តគម្រោងការសម្ងាត់នេះតាមរយៈគម្រោងវិនិយោគនានាក៏ដោយក៏លោកទេបាញ់ធ្លាប់អះអាងប្រាប់វចុះស៊ីស្រីថាលោកមិនបារម្ភហើយក៏មិនចាត់វិធានការត្រួតពិនិត្យលើក្រុមហ៊ុនចិនណាមួយដែលកំពុងវិនិយោគនៅកម្ពុជានោះឡើយបលិនជនហោះតារាសាគរមានផ្លូវជនហោះចុះប្រវែង3200ម៉ែត្រនិងទទឹង60ម៉ែត្រហើយដែលវែងជាងអាកាសយានដ្ឋានអន្តរជាតិភ្នំពេញហើយគ្រោងនឹងបញ្ចប់នៅពាក់កណ្ដាលឆ្នាំ2022ខាងមុខហើយបលិននេះអាចទទួលយកជនហោះខ្នាតធំ Boeing 777និង Airbus A340ការស្ថាបនាពលានយន្តហោះដ៏ធំនេះបានចាប់ផ្ដើមកាលពីចុងឆ្នាំ2018ក្រុមហ៊ុន UDG បានទទួលដីសម្បទានពីរដ្ឋាភិបាលទំហំ 45,000 ហិកតាក្នុងស្រុកចំនួន2គឺនៅស្រុកបទុមសាគរនិងក្រីសាគរតាំងពីឆ្នាំ2008ដើម្បីអភិវឌ្ឍតំបន់មួយនេះទៅជាកន្លែងទេសចរដ៏ធំមួយឈ្មោះថាតារាសាគរគម្រោងធំៗដែលមានកាស៊ីណូសន្តាគារកន្លែងវាយកូនគោលតំបន់កំសាន្តនៅឆ្នេរពលានយន្តហោះនិងកំពង់ផែសមុទ្រទឹកជ្រៅដែលមានតម្លៃ3800លានដុល្លារអាមេរិកនេះក៏បានបញ្ចូលដែនសមុទ្រខ្មែរចំនួន 20% ផងដែរជាចំណែកអ្នកគ្រប់គ្រងគម្រោងធុរកិច្ចនិងសិទ្ធិមនុស្សនៃវិឆ័កមនុស្សសិទ្ធិមនុស្សកម្ពុជាលោកវ៉ាន់សុផាតមានប្រសាសន៍ថាកន្លងមកគម្រោងពលានយន្តហោះរបស់ក្រុមហ៊ុន UDG បានធ្វើឲ្យប៉ះពាល់ដល់សិទ្ធិលំនៅឋាននិងសិទ្ធិដីធ្លីរបស់ប្រជាពលរដ្ឋយ៉ាងធ្ងន់ធ្ងរហើយដែលធ្វើឲ្យកម្ពុជារងទណ្ឌកម្មសេដ្ឋកិច្ចពីសហរដ្ឋអាមេរិកលោកយល់ថាគម្រោងអភិវឌ្ឍនេះហាក់ផ្ដល់ផលចំណេញទៅឈ្មួញនិងអ្នកមានអំណាចប៉ុន្តែលោកមិនរំពឹងថាប្រជាពលរដ្ឋទទួលបានផលប្រយោជន៍ដើម្បីលើកកម្ពស់ជីវភាពនោះទេមន្ត្រីសង្គមសិវរូបនេះទទូចដល់រដ្ឋាភិបាលគួរប្រកាន់គោលនយោបាយការបរទេសអព្យាក្រឹតដោយមិនត្រូវលំអៀងទៅប្រទេសមហាអំណាចណាមួយនោះឡើយឃើញប្រាប់ហើយដូចជានៅខេត្តកោះកុងរឿងពលានយន្តហោះ UDG នឹងដែលប៉ះពាល់ដល់សិទ្ធិមនុស្សរបស់ប្រជាពលរដ្ឋរងទឹកភ្នែកក្នុងនោះបច្ចុប្បន្នក៏ដូចជាកន្លែងពលានយន្តហោះថ្មីនៅខេត្តកណ្ដាលដូចជានៅខេត្តដទៃទៀតនឹងឃើញថាភាគច្រើនដូចជាមិនមានបង្ហាញអំពីនៃភាពពិតប្រាកដនិយមដោយការលើកឡើងរបស់នាយរដ្ឋរបស់យើងនឹងទេគម្រោងខ្នាតយ៉ាក់នេះចូលរួមបម្រើឲ្យផ្នែកមួយនៃកំណត់ព្រួយផ្ដាំខ្សែក្រវ៉ាត់និងផ្លូវរបស់ចិនទន្ទឹមនឹងការដាក់ទណ្ឌកម្មថ្មីៗនេះក្រសួងពាណិជ្ជកម្មរបស់អាមេរិកទើបតែបានចាត់វិធានការក្តៅប្រឆាំងក្រុមហ៊ុនចិនសរុបមិនតិចជាង20ក្រុមហ៊ុននោះទេដែលភាគច្រើនគ្រប់គ្រងដោយរដ្ឋអំណាចចិនដាក់ឈ្មោះថា CCCC ហើយលួចអនុវត្តគម្រោងការសម្ងាត់ដើម្បីពង្រីកឥទ្ធិពលយោធារបស់មហាយក្សចិននៅលើឆាកអន្តរជាតិ
ចាស់កាលពីពេលថ្មីៗនេះសមាជិកវត្តភីអាមេរិកបានដាក់បញ្ចុះបញ្ហាវត្តមានកងទ័ពចិននៅកម្ពុជាក្នុងសេចក្តីស្នើច្បាប់ថ្មីស្តីពីប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅកម្ពុជាឆ្នាំ2021ក្រៅតែពីការផ្ដល់សិទ្ធិអំណាចប្រធានាធិបតីអាមេរិកអាចដាក់ទណ្ឌកម្មបង្កទ្រព្យសម្បត្តិនិងរដ្ឋបិតទៅថាការលើមន្ត្រីកម្ពុជាដែលបានចូលរួមបំផ្លាញលទ្ធិប្រជាធិបតេយ្យរំលោភសិទ្ធិមនុស្សនិងអំពើពុករលួយធ្ងន់ធ្ងរនៅកម្ពុជាជាដើមសេចក្តីស្នើច្បាប់ថ្មីនេះក៏មានចែងផងដែរថាក្រោយពេលដែលច្បាប់នេះចូលជាធរមានបាន180ថ្ងៃប្រធានាធិបតីអាមេរិកត្រូវដាក់របាយការណ៍វាយតម្លៃអំពីបញ្ហាយោធាចិននៅកម្ពុជានេះទៅឲ្យគណៈកម្មការសភាពិនិត្យចាបញ្ហាយោធាចិននេះសំដៅដល់ការពាក់ព័ន្ធរបស់រដ្ឋាភិបាលចិនឬក៏កងទ័ពរំដោះប្រជាជនចិនក្នុងការកែលម្អឬក៏សាងសង់ទីតាំងនៅកំពង់ផែកងទ័ពជើងទឹករៀមនិងពលានយន្តហោះតារាសាគរនៅខេត្តកោះកុងព្រមទាំងផលប៉ះពាល់អំពីវត្តមានរបស់កងទ័ពរំដោះប្រជាជនចិននៅកម្ពុជាដែលអាចប៉ះពាល់ដល់ផលប្រយោជន៍និងសម្ព័ន្ធមិត្តរបស់អាមេរិកនៅក្នុងតំបន់ជាដើមចាននាងខ្ញុំម៉ៃសុធានីវិទ្យុអេស៊ីស្រីប្រធានាធិបតី Washington ចាលោកនាងជាទីមេត្រីលោកនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីស្រីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកមន្ត្រីអង្គការសង្គមស៊ីវិលទាំងផ្នែកការពារសិទ្ធិមនុស្សនិងដំណាភាពសង្គមជំរុញឱ្យអាជ្ញាធរបើកការស៊ើបអង្កេតករណីមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលម្នាក់ដែលរងការចោទប្រកាន់ពីសកម្មជនគណបកកាន់អំណាចថាបានប្រព្រឹត្តអំពើពុករលួយរំលោភអំណាចនិងអំពើអសីលធម៌ផងចាលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពុស្ដានៅពេលបន្តិចទៀតនេះចូលរនាងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីចាងងាកមកសេចក្តីរាយការណ៍តកតងទៅនឹងស្ថានភាពពលករចំណាក់ស្រុកនៅឯប្រទេសថៃឯណោះវិញអ្នកឃ្លាំមើលសិទ្ធិពលករខ្មែរនៅក្នុងប្រទេសថៃអះអាងថាប៉ូលីសថៃបានអនុវត្តល្មើសសេចក្តីណែនាំរបស់ក្រសួងមហាផ្ទៃថៃដែលបានបង្គាប់ឲ្យផ្អាកចាប់ពលករគ្មានឯកសារស្របច្បាប់ក្នុងស្ថានភាពជួបវិបត្តិជំងឺ COVID-19 ការលើកឡើងបែបនេះធ្វើឡើងក្រោយពេលដែលអាជ្ញាធរថៃសន្យាថានឹងដោះលែងពលករខ្មែរទាំង7នាក់ដែលបានចាប់ខ្លួនកាលពីថ្ងៃទី29ខែតុលាចារលោកមានរិទ្ធរាយការណ៍ព័ត៌មាននេះប៉ូលីសអន្តរប្រវេសន៍ថៃនៅមិនទាន់ដោះលែងពលករខ្មែរទាំង7នាក់ពីមន្ទីរឃុំឃាំងនៃការិយាល័យអន្តរប្រវេសន៍នៅទីក្រុងបាងកកនៅឡើយទេគឺត្រឹមរសៀលថ្ងៃទី2ខែវិច្ឆិកាសញ្ញានឹងអ្នកធ្វើការជាមួយពលករទាំង7នាក់នោះគឺលោកឆៃលឿងឲ្យដឹងថាពួកលោកបានរកខ្ចីលុយគ្នាគ្នាម្នាក់បន្តិចយកទៅបង់ឲ្យប៉ូលីសថៃអស់ហើយដើម្បីធ្វើបានការងារស្របច្បាប់ចាប់តាំងពីថ្ងៃទី1ខែវិច្ឆិកាមកលោកបន្តថាអាជ្ញាធរថៃក៏បានយល់ព្រមវេត្រាចេញឯកសារបញ្ជាក់ឲ្យរួចរាល់ដែរក៏ប៉ុន្តែខាងប៉ូលីសអន្តរប្រវេសន៍បានដាក់លក្ខខណ្ឌបន្ថែមទៀតថាតើតែតកែថៃទៅធានាយកមកវិញទើបខាងប៉ូលីសដោះលែងលោកឆៃលឿងបន្តថានៅថ្ងៃទី2ខែវិច្ឆិកាតកែជនជាតិថៃបានធានាយកពលករទាំង7នាក់នោះដែរក៏ប៉ុន្តែខាងប៉ូលីសអន្តរប្រវេសន៍ថៃបានបន្តលើកពេលដោះលែងតែថ្ងៃទី3ខែវិច្ឆិកាបន្តទៀតដោយមិនទាន់បញ្ជាក់ហេតុផលយ៉ាងណានោះទេម្នាក់4000ដែលគេយកអស់ហើយណាតែយើងវាទៅយើងគេនៅតែ10000ទេក្នុង10000នេះគេដែររឿងអីរៀបរយអស់ហើយតែ7នាក់ហ្នឹងព្រោះម្សិលមិញហ្នឹងខ្ញុំបានទៅជាមួយគាត់ហ្នឹងខ្ញុំថតឯកាពីគាត់ហ្នឹងមកហើយគេហៅអាដេញបៃប្រធានតារារបស់សមអីហ្នឹងខ្ញុំថតទៀតដល់ទូរស័ព្ទខ្ញុំទាំង7នាក់ហ្នឹងឯងតែតុងនឹងបញ្ហានេះប៉ូលីសថៃបានប្រាប់ទៅតការជនជាតិថៃថាពួកគេនឹងដោះលែងពលករតែ4នាក់ទេនៅក្នុងចំណោម7នាក់នោះព្រោះពលករ3នាក់ទៀតត្រូវបានរកឃើញថាមានឆ្លងជំងឺ COVID-19 លោកឆៃលឿងឲ្យដឹងទៀតថាខាងប៉ូលីសនឹងបញ្ជូនពលករឆ្លង COVID-19 ទាំង3នាក់ទៅព្យាបាលក៏ប៉ុន្តែមិនបានប្រាប់ទីតាំងថានៅកន្លែងណានោះទេប៉ូលីសថៃបានចោះឈ្មោះចាប់ក្រុមពលករចំនួន7នាក់នោះកាលពីថ្ងៃទី23ខែតុលានៅក្នុងពេលដែលតំណាងពលករប្រមាណ50នាក់បានជួបជុំគ្នាដាក់ញត្តិស្នើសុំដំណោះស្រាយផ្នែកការងារនៅមុខក្រសួងការងារថៃប៉ូលីសថៃបានចោទថាពលករសំណងទាំង7នាក់នោះគ្មានឯកសារស្របច្បាប់និងត្រូវចាប់បញ្ជូនភ្លាមៗទៅឃុំឃាំងនៅពន្ធនាគារនៃការិយាល័យអន្តរប្រវេសន៍នៅក្រុងបាងកកការឈ្មោះចាប់អ្នកគ្មានឯកសារស្របច្បាប់ក្នុងប្រទេសថៃតែងតែកើតមានឡើងជារឿយៗលើពលករខ្មែរឡើងនឹងភូមិដែលកំពុងធ្វើការនៅក្នុងប្រទេសថៃ
ក៏ប៉ុន្តែអ្នកខ្លាំមើលអះអាងថាការចាប់ពលករនៅក្នុងស្ថានភាពដែលថៃកំពុងជួបនៅវិបត្តិជំងឺ Covid-19 បែបនេះគឺជាករណីល្មើសនឹងសេចក្តីសម្រេចរបស់ក្រសួងមហាផ្ទៃថៃដែលរដ្ឋាភិបាលថៃធ្លាប់ប្រកាសលើកលែងឯកសារផ្លូវច្បាប់នានាឲ្យពលកររហូតដល់មានការធូរស្បើយនៃការឆ្លងជំងឺ Covid-19 ឡើងវិញប្រធានមូលនិធិពលករខ្មែរប្រចាំប្រទេសថៃលោកសុនសៃហាសង្កេតឃើញថាបើទោះបីជារដ្ឋាភិបាលថៃដាក់ចេញនូវបំរាមបែបនេះក៏ដោយក៏អាជ្ញាធរថៃតែងតែចោះចាប់និងគំរាមពលករបរទេសដែលគ្មានឯកសារច្បាប់ជារឿយៗលោកថាភាគច្រើនប៉ូលីសថៃបានឆ្មក់ចាប់ពលករភ្លាមៗហើយគំរាមពលករមិនឲ្យផ្សព្វផ្សាយព័ត៌មានចេញទៅក្រៅទេជាថ្នូវនឹងការតម្រូវឲ្យបង់លុយក្រៅផ្លូវការឬរត់ការចេញឯកសារស្របច្បាប់និងដោះលែងវិញជាដើមលោកបន្តថាពលករខ្មែរភាគច្រើនជាមនុស្សស្លូតត្រង់មិនសូវមានចំណេះដឹងនិងមិនចូលចិត្តចម្លោះម្ល៉ោះហើយពួកគាត់មិនសូវពឹងពាក់តំណាងស្ថានទូតឬអង្គការសិទ្ធិមនុស្សអ្វីនោះទេគឺសុខចិត្តរកខ្ចីលុយគេយកមកឲ្យប៉ូលីសថៃដើម្បីបញ្ចប់រឿងរ៉ាវតែម្ដងស្ថានទូតមិនបានទទួលព័ត៌មានទេនៅពេលចាប់ពីធ្វើការចាប់ពីប្រាក់ពីពលករគឺគេមានផែនការរបស់គេមិនឲ្យមានព័ត៌មាននេះលុបលីអញ្ចឹងបើមិនជាស្ថានទូតគាត់បានទទួលព័ត៌មានមិនទាន់ពេលវេលាគាត់មិនដឹងថាជួយយ៉ាងម៉េចអាចជួយបានទេទី1ទី2ទៀតបើសិនជាប៉ះករណីពលករដែលគាត់អត់ឯកសារគ្រប់គ្រាន់អញ្ចឹងត្រូវច្បាប់ទោះបីស្ថានទូតក៏ដោយក៏មិនអាចជួយដោះគាត់នៅពេលដែលគេចាប់ខ្លួនទេចាប់តាំងពីប្រទេសថៃជួបនៅវិបត្តិជំងឺ Covid-19 មកពលករជាច្រើនបានបាត់បង់ការងារធ្វើគ្មានប្រាក់ចំណូលដែលជាហេតុធ្វើឲ្យពួកគាត់គ្មានលទ្ធភាពធ្វើបានការងារស្របច្បាប់ការធ្វើបានការងារឬការបន្តបានការងារមានសពលភាពម្ដងរយៈពេល2ឆ្នាំហើយត្រូវចំណាយលុយសរុបទាំងថ្លៃរត់ការសេវារដ្ឋនិងការពិនិត្យសុខភាពជាដើមប្រមាណជាង 10,000 បាតឬប្រហែលជាង400ដុល្លារអាមេរិកជុំវិញករណីនេះវិសុយស៊ីស្រីមិនអាចសុំការបញ្ជាក់ពីឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំប្រទេសថៃលោកអ៊ូកសុភ័ណ្ឌនិងអ្នកនាំពាក្យក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិលោកកុយគួងបាននៅឡើយទេនៅថ្ងៃទី2ខែវិច្ឆិការបាយការណ៍របស់អង្គការសង្ត្រាល់បង្ហាញថានៅមុនពេលប្រទេសថៃជួបនៅវិបត្តិជំងឺ Covid-19 មានពលករខ្មែរធ្វើការនៅក្នុងប្រទេសនេះជិត2លាននាក់រាប់បញ្ចូលទាំងពលករមានបានការងារនិងពលករគ្មានបានការងារមន្ត្រីអង្គការសង្ត្រាប្រចាំប្រទេសថៃលោកលឹងសុផុនបញ្ជាក់ថាគិតត្រឹមខែតុលាមានពលករខ្មែរជាង 1,000 នាក់ត្រូវបានអាជ្ញាធរថៃចាប់បានពេលឆ្លងដែនចូលប្រទេសថៃដោយខុសច្បាប់ភាគច្រើននៃពលករខ្មែរទាំងនោះត្រូវចាប់បញ្ជូនត្រឡប់ទៅកម្ពុជាវិញនិងមួយចំនួនទៀតដាក់ពន្ធនាគារក្នុងប្រទេសថៃខ្ញុំបាទមេរិត Visual C ស្រីរាយការណ៍ពីរដ្ឋធានី Washington ចូលរនាងជាទីមេត្រីលោកនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកមន្ត្រីអង្គការសង្គមស៊ីវិលទាំងផ្នែកការពារសិទ្ធិមនុស្សនិងដំណាភាពសង្គមជំរុញឲ្យអាជ្ញាធរបើកការស៊ើបអង្កេតករណីមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលម្នាក់ដែលរងការចោទប្រកាន់ពីសកម្មជនគណបកកាន់អំណាចថាបានប្រព្រឹត្តអំពើពុករលួយរំលោភអំណាចនិងអំពើអសីលធម៌ផងចាលោកមួងណារ៉េតរាយការណ៍ពុស្ដាអំពីរឿងនេះមន្ត្រីអង្គការសង្គមស៊ីវិលព្រួយបារម្ភអំពីការអនុវត្តច្បាប់មានស្តង់ដារ2មិនស្មើភាពគ្នាក្នុងករណីដែលមន្ត្រីគណៈបកប្រជាជនកម្ពុជាលោកកុងខៀងដែលហ៊ាននិយាយចោទប្រកាន់អបនយោរដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងដែនដីនិងនគររូបនីយកម្មលោកជាសុផារាថាបានប្រព្រឹត្តអំពើពុករលួយនិងរំលោភអំណាចក៏ប៉ុន្តែបែរជាត្រូវអាជ្ញាធរចាប់ដាក់ពន្ធនាគារទៅវិញនាយកអង្គការតម្លាភាពកម្ពុជាលោកប៉ិចពិសីចាត់ទុកលោកកុងខៀងដែលហ៊ានប្រថុយនិយាយប៉ះពាល់ដល់មន្ត្រីជាន់ខ្ពស់នៅក្នុងជួររដ្ឋាភិបាលថាអាចជាជនរងគ្រោះឬក៏អ្នកហ៊ានរាយការណ៍ដែលមិនគួរណាគេធ្វើទុកបុកម្នេញគាត់តាមផ្លូវច្បាប់បែបនេះនោះទេលោកបន្តថាអ្នកដែលជាជនរងគ្រោះក្តីជាអ្នករាយការណ៍ព័ត៌មានផ្សេងៗអំពីភាពមិនប្រក្រតីនៅក្នុងសេវាសាធារណៈក្តីគួរតែទទួលបានការលើកទឹកចិត្តនិងកិច្ចគាំពារថែមទៀតផងលោកបន្ថែមថាដើម្បីជាប្រយោជន៍នៃដំណាភៀបនិងភៀបយុត្តិធម៌សម្រាប់ភៀកគីទាំងសងខាងនិងសាធារណជនទូទៅផងនោះអាជ្ញាធរមានសមត្ថកិច្ចមិនគួរចាត់ការតែម្ខាងបែបនេះនោះទេលោកថាករណីលោកគង់ខៀងជាករណីពិសេសដែលទាមទារឲ្យមានវិធានការជួយអ្នករាយការណ៍និងចាត់ការស៊ើបអង្កេតមន្ត្រីដែលជាប់ឈ្មោះនៅក្នុងការរាយការណ៍នោះគាត់ហ៊ានចេញជាអត្តសញ្ញាណចេញមុខចេញមាត់ជាសាធារណៈទៀតយើងគួរទៅត្រូវការការពារគាត់ទៅទៀតឯនោះបាទហ្នឹងកាលណាមានការលើកឡើងជាសាធារណៈពីមន្ត្រីស្ថាប័នឲ្យគាត់ប្រហែលជាមន្ត្រីរបស់ក្រសួងណាមួយផងអញ្ចឹងជាសំខាន់វាអាចជាតម្រុយវិជាព័ត៌មានបឋមមួយដែលអាចជំរុញឲ្យអាជ្ញាធរហ្នឹងត្រួតពិនិត្យទៅលើករណីហ្នឹងដែរជាជាងយើងទាត់ចោលឬក៏ក្នុងករណីនេះយើងឈានទៅដល់ការធ្វើទុកបុកម្នេញគាត់ថែមទៀតយើងគួរតែពិនិត្យទៅលើករណីហ្នឹង
ប្រតិកម្មរបស់មន្ត្រីអង្គការសង្គមស៊ីវិលរូបនេះធ្វើឡើងក្រោយពីសកម្មជនគណបកប្រជាជនកម្ពុជានិងជានិស្សិតរៀនចប់សាលាច្បាប់ផងគឺលោកគង់ខៀងត្រូវសមត្ថកិច្ចចាប់បញ្ជូនទៅឃុំខ្លួននៅមណ្ឌលអប់រំកែប្រែម1នៃពន្ធនាគារព្រៃសរកាលពីថ្ងៃទី28ខែតុលាក្រោយកម្លាំងសមត្ថកិច្ចស្លៀកពាក់ស៊ីវិលជាច្រើនអ្នកបានឡោមព័ទ្ធផ្ទះរបស់លោកនិងផ្លោះនិងហែកសោទ្វាររបងផ្ទះរបស់លោកដើម្បីចូលចាប់ខ្លួននិងបញ្ជូនទៅឃុំខ្លួនភ្លាមៗនៅក្រសួងមហាផ្ទៃ2យប់3ថ្ងៃមុននឹងបញ្ជូនទៅឃុំខ្លួនបន្តនៅពន្ធនាគារព្រៃសរនោះមុនចាប់ខ្លួននេះលោកគង់ខៀងដែលពាក់អាវសមាជិកគណបកប្រជាជនកម្ពុជាមានរូបទេវតាបាចផ្កាផងនោះបានបង្ហោះវីដេអូចំនួន2ដោយចោទឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងដែនដីនគររូបនីយកម្មនិងសំណង់លោកជាសភារាជាច្រើនករណីមេធាវីការពារក្តីឲ្យលោកគង់ខៀងគឺលោកគង់សំអនឲ្យវិទ្យុអាស៊ីសេរីដឹងថាកូនក្តីរបស់លោកត្រូវតុលាការចោទប្រកាន់4បទល្មើសឯណោះរួមមានបទបរិហាគេនិងញុះញង់ឲ្យមានការរើសអើងចំពោះឋានៈដឹកនាំនិងបទក្លែងជាដើមពាក់ព័ន្ធទៅនឹងសកម្មភាពផ្សព្វផ្សាយជាសាធារណៈតាម Facebook នោះលោកថាកំហុសកូនក្តីរបស់លោកមួយគឺការនិយាយស្តីចោទប្រកាន់មន្ត្រីរដ្ឋាភិបាលជាសាធារណៈដោយគ្មានភ័ស្តុតាងយោងបញ្ហាព្រោះគាត់និយាយទៅគាត់អាចចាញ់បោកគេអ្នកដែលមកជាប់ពាក់ព័ន្ធមួយគាត់រឿងផលបច្ចេកទេសផ្សេងផ្សេងហ្នឹងណាអញ្ចឹងទៅគាត់ក៏ធ្វើការបកស្រាយហ្នឹងប៉ុន្តែគាត់អត់មានខុសតាំងបច្ចៈពីការជាប់ពាក់ព័ន្ធជាមួយនឹងអាយដាមអូប៉ាជាសាធារណៈទេហ្នឹងហើយអញ្ចឹងអាហ្នឹងក៏វាជាសញ្ញាមួយតែគាត់អាចមានការធ្វើប្រហែលណាគេអាចគាត់ដល់ពេលគាត់ចង់និយាយបាយបរហាអ្នកមនុស្សម្នាក់ទេប៉ុន្តែដល់តែពេលគាត់និយាយទៅវាជួមាត់ទៅវាចូលតែរឿងទៀតតែថាវាមានតម្រុយជាប់ពាក់ព័ន្ធចឹងនៅក្នុងប្រព័ន្ធច្បាប់កម្ពុជាបើមានជនណាម្នាក់និយាយស្ដីអ្វីប៉ះពាល់ដល់ជនណាម្នាក់ទៀតជនដែលពាក់ព័ន្ធនោះអាចស្នើសុំឲ្យអ្នកនិយាយចោទប្រកាន់លើរូបគាត់នោះកែតម្រូវពាក្យសម្ដីនោះជាងនេះទៅទៀតបទបរិហាគេជាសាធារណៈមិនមានទោសទណ្ឌរហូតដល់ជាប់ពន្ធនាគារនោះទេគឺគ្រាន់តែផាកពិន័យជាប្រាក់និងផ្ដាល់ជាសំណងរដ្ឋប្បវេណីដើម្បីជួសជុលការខូចខាតដល់ជនរងគ្រោះតែប៉ុណ្ណោះក៏ប៉ុន្តែក្នុងករណីលោកគង់ខៀងនេះអាជ្ញាធរមានសមត្ថកិច្ចហាក់ដូចជាប្រញាប់ប្រញាល់ចាប់ខ្លួនលោកគង់ខៀងដាក់ពន្ធនាគារឲ្យឆាប់តាមដែលអាចធ្វើទៅបានទំនងដូចជាចង់បំបិតមាត់គាត់បាទទោះបីជាយ៉ាងនេះក្តីនៅក្នុងករណីនេះលោកមេធាវីគង់សំអនថាពេលនេះលោកកំពុងតែរកវិធីសម្របសម្រួលដើម្បីឲ្យកូនក្តីរបស់លោកបាននៅក្រៅឃុំរឿងរ៉ាវរបស់គាត់នេះយើងទៅវាជាប្រភេទបទល្មើសដែលតាក់ទងទៅនឹងការប្រាស្រ័យទេវាមិនមែនជាប្រភេទហិង្សាឬការអំពើឃោឃៅអីធ្ងន់ធ្ងរទេបាទដូច្នេះយើងក៏ព្យាយាមដើម្បីធ្វើការសម្របសម្រួលជាមួយទាំងសមត្ថកិច្ចទាំងភាគីរបស់ដាំបិលរដ្ឋាភិបាលនឹងដែរដើម្បីធ្វើមិនឲ្យរឿងនេះវាអាចចប់ក៏ប៉ុន្តែបើទោះបីជារឿងនេះត្រូវឆាប់ចប់ប៉ុណ្ណានៅក្នុងការដោះលែងលោកគង់ខៀងឲ្យមានសេរីភាពវិញក៏មន្ត្រីឃ្លាំមើលសិទ្ធិមនុស្សថាការចាប់ខ្លួនបុគ្គលរាយការណ៍ជាជាងរកវិធានការការពារអ្នកហ៊ាននិយាយរិះគន់មន្ត្រីរដ្ឋាភិបាលជាសាធារណៈបែបនេះក៏ធ្វើឲ្យមានមន្ទិលសង្ស័យនៅក្នុងចំណោមសាធារណជនទូទៅមិនចាប់ងាយនោះឡើយលើកលែងតែអាជ្ញាធរមានសមត្ថកិច្ចចាត់ការឲ្យស្មារភាពគ្នានិងមានដំណាភាពនៅក្នុងរឿងនេះអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត6លោកសឹងសែនករណាថាព័ត៌មាននៃការចោទប្រកាន់នោះបានលេចធ្លាយជាសាធារណៈទៅហើយដូច្នេះចំណាត់ការនៅក្នុងការបំបិទមាត់លោកគង់ខៀងអាចជាការទប់ស្កាត់មួយកុំឲ្យមានបញ្ហាប៉ះពាល់ដល់កិត្តិយសថ្នាក់ដឹកនាំតែប៉ុណ្ណោះមិនមែនជាការរកសល់ខ្មៅឲ្យឃើញនោះទេលោកថាការបង្ហាញព័ត៌មានមិនមែនជាការប្រព្រឹត្តបទល្មើសទេមានតែការស៊ើបអង្កេតដើម្បីរកឲ្យឃើញថាតើបទល្មើសនោះពិតជាកើតមានឬក៏មិនកើតមានដោយការចោទប្រកាន់នោះតែប៉ុណ្ណោះទើបសាធារណជនទូទៅអស់មន្ទិលសង្ស័យលោកបន្ថែមថាដើម្បីយុត្តិធម៌អញ្ញាធម៌ត្រូវចាត់ការបង្ហាញព័ត៌មានដោយស៊ើបអង្កេតរកទាំងអស់ឲ្យស្មើភាពគ្នាបើរកឃើញថាមានបទល្មើសត្រូវចាត់ការតាមផ្លូវច្បាប់បើទោះបីជាយ៉ាងនេះក្តីលោកសឹងសានករណីសោកស្ដាយដែលអាជ្ញាធរចាប់លោកគង់ខៀងព្រោះចំណាត់ការនេះមានផលវិបាកធ្ងន់ធ្ងរដល់ការបាក់ស្មារតីនៃប្រជាពលរដ្ឋទូទៅដែលមានបំណងចង់ចូលរួមនៅក្នុងការនិយាយរិះគន់ឬលើកពីបញ្ហាសង្គមនានាដែលពាក់ព័ន្ធដល់មន្ត្រីសាធារណៈដូចក្នុងករណីដែលយើងលើកឡើងនេះយល់ថាគាត់អាចដឹងព័ត៌មានបញ្ញោឬក៏ព័ត៌មានដែលគាត់ជួបផ្ទាល់មានមូលដ្ឋាននៅពេលដែលយកទៅលើកឡើងហើយមានបញ្ហាដល់ខ្លួនឯងវាកាន់តែជះឥទ្ធិពលទៅទៀតដល់ពលរដ្ឋដល់អ្នកដែលដឹងរឿងទាំងអស់នោះក៏អត់ហ៊ានលើកឡើងទេព្រោះលើកឡើងមានបញ្ហាខ្លួនឯង
chăng chuyện nói đi hai đại phơi ao cá bò sầm át nơi ẩm bơ bốc đồ lui cá đồ vót chắp bắp đồ bò tham ban ẩm bơ bốc đồ lui nưng cứ mình miên bò đồ miên nưng mua là than cướp cướp con cá tôm cá được co bị chăng nơi ẩm bơ bốc đồ lui từ lơ mình tây khâu tăng bị thạ cẩm pool mà đó thạ cào màn tê លោកកុងខៀងដែលហ៊ាននិយាយចោទប្រកាន់មន្ត្រីជាន់ខ្ពស់នៅក្នុងរដ្ឋាភិបាលនៅក្នុងជួរបកបែបនេះបានដឹងខ្លួនជាមុនរួចជាស្រេចថាលោកនឹងមិនបានសុខទេតែលោកថាលោកត្រូវតែហ៊ានបកអាក្រាតរឿងនេះដើម្បីយុត្តិធម៌សង្គមនិងដើម្បីឲ្យសាធារណជនទូទៅស្គាល់អំពីអំពើអាក្រក់របស់មន្ត្រីជាន់ខ្ពស់នៅក្នុងជួររដ្ឋាភិបាលនិងជួរបកកាន់អំណាចវិទ្យុអាស៊ីសេរីមិនទាន់អាចសុំការបំភ្លឺពីប្រធានអង្គភាពណែនាំពីរដ្ឋាភិបាលគឺលោកផៃស៊ីផានបាននៅឡើយទេជំវិញថាតើរដ្ឋាភិបាលនឹងបើកការស៊ើបអង្កេតលើមន្ត្រីសាធារណៈដែលរងការចោទប្រកាន់នោះឬក៏យ៉ាងណាក៏ប៉ុន្តែអ្នកណែនាំពីគណៈបកកណ្ដាលអំណាចគឺលោកសុកអេសានអះអាងប្រាប់វិទ្យុអាស៊ីសេរីថាលោកនៅតែមិនទាន់បានដឹងរឿងនេះនៅឡើយក៏ប៉ុន្តែលោកអះអាងថាជាទូទៅគ្មានមន្ត្រីណាទោះក្នុងបកណារួចខ្លួននោះទេឲ្យតែប្រព្រឹត្តខុសច្បាប់បាទសន្តានជំនឿពាក់ព័ន្ធខាងផ្លូវច្បាប់អានឹងគេមិនគិតសមាជិកបណាជាបណាទេបាទថាធ្វើខុសច្បាប់អានឹងត្រូវទទួលខុសត្រូវចំពោះមុខច្បាប់ហើយបើទោះបីជាយ៉ាងនេះក្តីលោកសុកអេសានមិនអាចបញ្ជាក់បានទេថាតើនឹងមានការស៊ើបអង្កេតលើករណីលោកជាសភារាឬក៏យ៉ាងណានោះកម្ពុជារងការរិះគន់ថាយកប្រព័ន្ធតុលាការដើម្បីធ្វើជាឧបករណ៍សម្រាប់ធ្វើទុកបុកម្នេញអ្នកហ៊ាននិយាយរិះគន់មន្ត្រីរដ្ឋាភិបាលមន្ត្រីអង្គការសង្គមស៊ីវិលស្នើឲ្យរដ្ឋាភិបាលយកឱកាសនេះដើម្បីកែលម្អភាពចន្លោះប្រហោងនៃការអនុវត្តច្បាប់និងស្ដារទំនុកចិត្តរបស់ប្រជាពលរដ្ឋមកលើប្រព័ន្ធយុត្តិធម៌របស់កម្ពុជាឡើងវិញដោយបើកការស៊ើបអង្កេតឲ្យបានត្រឹមត្រូវនិងមានដំណាភាពលើករណីនៃការចោទប្រកាន់លើមន្ត្រីសាធារណៈរូបនេះនិងមន្ត្រីឯទៀតដែលពាក់ព័ន្ធដើម្បីយុត្តិធម៌និងភាពអស់សង្ស័យខ្ញុំបាទឈ្មោះណារ៉េត With you Assisary ពីរដ្ឋធានី Washingtonជាលោករនាងកញ្ញាប្រិយមិត្តស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីស៊ីរ៉ីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកចាក់ក្រៅពីលោករនាងស្ដាប់ការផ្សាយរបស់យើងតាមបណ្ដាញសង្គម Facebook និង YouTube នោះចាក់លោករនាងក៏អាចស្ដាប់ការផ្សាយរបស់យើងតាមរយៈរលកធារកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះចាប់ពីព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធារកាសខ្លី9390 kHz ស្មើនឹងកម្ពស់ 32m និង11850 kHz ស្មើនឹងកម្ពស់ 25m នៅពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធារកាសខ្លី9390 kHz ស្មើនឹងកម្ពស់ 32m និង15155 kHz ស្មើនឹងកម្ពស់ 20m ចូលនាងជាទីមេត្រីជាបន្តទៅនេះនាងខ្ញុំខែសុណងសូមជូនព័ត៌មានបញ្ចប់ចូលនាងជាទីមេត្រីអ្នកវិភាគសង្ស័យថាការប្រកាសលុបវីឡាតម្លៃជាង2លានដុល្លាររបស់ប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាអាចពាក់ព័ន្ធនឹងរឿងធ្វើនយោបាយឡើងវិញរបស់លោកទោះយ៉ាងណាមេធាវីលោកកឹមសុខាសូមមិនឆ្លើយតបរឿងនេះទេប៉ុន្តែមន្ត្រីគណៈបកកណ្ដាលអំណាចប្រមានថាបើលោកកឹមសុខាហ៊ានផ្ដល់លុយទៅឲ្យគណៈបកណាមួយនោះគឺជាទង្វើល្មើសបំរាមតុលាការគណៈកម្មការជំនាញនៃព្រឹទ្ធសភានឹងថ្លែងសេចក្តីព្រាងច្បាប់ស្ដីពីសញ្ជាតិតែមួយទៅព្រះមហាក្សត្រឡាយប្រហោះលេខានៅថ្ងៃទី3ខែវិច្ឆិកានេះដើម្បីដាក់ឲ្យប្រើប្រាស់ជាផ្លូវការនេះបើតាមការអាងរបស់អ្នកនាំពាក្យព្រឹទ្ធសភាលោកម៉មប៊ុនហេងប្រាប់អ្នកសារព័ត៌មានក្រោយពេលព្រឹទ្ធសភាអនុម័តសេចក្តីព្រាងច្បាប់ស្ដីពីសញ្ជាតិតែមួយក្នុងកិច្ចប្រជុំពេញអង្គកាលពីថ្ងៃទី2ខែវិច្ឆិកាម្សិលមិញក្រុមអ្នកវិភាគលើកឡើងថាការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញកំណត់សញ្ជាតិតែមួយសម្រាប់ដឹកនាំស្ថាប័នកម្ពុលកម្ពុលរួមមានប្រធានរដ្ឋសភាប្រធានព្រឹទ្ធសភានាយករដ្ឋមន្ត្រីនិងប្រធានក្រុមប្រឹក្សាធម្មនុញ្ញនេះគឺជាការធ្វើឡើងដើម្បីសងសឹកទៅមេដឹកនាំគណៈបកប្រឆាំងលោកសំរងស៊ីតែប៉ុណ្ណោះចាសសេចក្តីរាយការណ៍នៅឯខេត្តព្រះវិហារនៅវិញអាជ្ញាធរមូលដ្ឋាននៃខេត្តនេះបានកោះហៅតំណាងពលរដ្ឋ3នាក់ឆ្លើយបំភ្លឺនៅសាលាឃុំច្រាច់ជាង1ម៉ោងក្រោយពីពួកគេតវ៉ាក្នុងករណីអាជ្ញាធរបិទផ្លូវសាធារណៈមួយខ្សែបណ្តាលឲ្យប៉ះពាល់មុខរបរនិងសកម្មភាពសេដ្ឋកិច្ចរបស់អ្នកភូមិជាច្រើនគ្រួសារពលរដ្ឋអះអាងថាមេឃុំច្រាច់លោកសៅសំមិនត្រឹមតែពុំដោះស្រាយក្តីកង្វល់របស់ពួកគាត់នោះទេតែបែរជាគម្រាមចាប់តំណែងពលរដ្ឋដាក់គុកប្រសិនបើមិនស្ដាប់តាមការសម្រុប
សម្រួលរបស់អាជ្ញាធរទៅវិញសកម្មជនដីធ្លីម្នាក់ដាក់ពាក្យស្នើសុំតុលាការខេត្តកោះកុងពញាពេលបើកសវនាការជំនុំជម្រះក្តីពាក់ព័ន្ធនឹងបណ្ដឹងបរិហារកេរ្តិ៍របស់អុកញ៉ាហេងហ៊ុយដោយសារលោកស្រីមិនទាន់មានមេធាវីការពារក្តីនិងមានបញ្ហាសុខភាពក្រោយសម្រាលកូនស្រីបានជិត1ខែលោកស្រីស្នើសុំឲ្យតុលាការពិនិត្យមើលសំណុំរឿងនេះឡើងវិញនិងទម្លាក់ចោលការចោទប្រកាន់ព្រោះថាបណ្ដឹងរបស់អ្នកមានអំណាចរូបនេះគឺកើតចេញពីការមិនពេញចិត្តនឹងពលរដ្ឋដែលទាមទារដំណោះស្រាយដីធ្លីតំណាងពលរដ្ឋជនជាតិដើមភាគតិចភ្នំ3នាក់បានសរសេរលិខិតស្នើសុំអាជ្ញាធរមូលដ្ឋានខេត្តមណ្ឌលគិរីសើបអង្កេតសកម្មភាពកាប់ទន្ទ្រានដីព្រៃសហគមន៍ភូមិពូទិលអស់ប្រមាណ 1,000 ហិកតាបំផ្លិចបំផ្លាញទីជម្រកសត្វព្រៃនិងកន្លែងរកអនុផលព្រៃឈើយ៉ាងសំខាន់របស់អ្នកភូមិចំណែកអាជ្ញាធរថាមន្ត្រីជំនាញកំពុងសើបអង្កេតលើរឿងនេះអ្នកការពារបរិស្ថាននិងសង្គមស៊ីវិលលើកឡើងថាគម្រោងសាងសង់ប្រលានយន្តហោះតារាសាគរក្នុងខេត្តកោះកុងរបស់ក្រុមហ៊ុន UDG មិនមែនជាគោលដៅលើកកម្ពស់ជីវភាពប្រជាពលរដ្ឋនិងការអភិវឌ្ឍវិស័យទេសចរនៅកម្ពុជានោះទេការលើកឡើងនេះធ្វើឡើងបន្ទាប់ពីរដ្ឋមន្ត្រីក្រសួងទេសចរលោកថោងខុនកាលពីថ្ងៃទី30ខែតុលាបានជំរុញឲ្យក្រុមហ៊ុនវិស្មកាលតារាសាគរនៅខេត្តនេះរបស់រដ្ឋចិនជួយពន្លឿនការសាងសង់ប្រលានតារាសាគរឲ្យបានឆាប់ដើម្បីបើកជើងហោះហើរក្នុងស្រុកតំបន់និងអន្តរជាតិនៅដើមឆ្នាំក្រោយអ្នកឃ្លាំមើលសិទ្ធិពលករខ្មែរនៅក្នុងប្រទេសថៃអះអាងថាប៉ូលីសថៃបានអនុវត្តល្មើសសេចក្តីណែនាំរបស់ក្រសួងមហាផ្ទៃថៃដែលបានបង្គាប់ឲ្យផ្អាកចាប់ពលករគ្មានឯកសារស្របច្បាប់ក្នុងស្ថានភាពជួបវិបត្តិជំងឺ COVID-19 ការលើកឡើងបែបនេះធ្វើឡើងក្រោយពេលដែលអាជ្ញាធរថៃសន្យាថានឹងដោះលែងពលករខ្មែរទាំង7នាក់ដែលបានចាប់ខ្លួនកាលពីថ្ងៃទី29ខែតុលាចូលរនាងកញ្ញាប្រិមម្នាក់ស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីចាការផ្សាយរបស់យើងរយៈពេល1ម៉ោងមកនេះបានឈានមកដល់ទីបញ្ចប់ហើយចានាងខ្ញុំសូមជូនពរដល់លោករនាងកញ្ញាទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយចាសម្រាប់ពេលនេះនាងខ្ញុំខែសុនងព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលា